បងអានថយអានថយឡានថយណាសូមអធិស្ឋានមកក្រោយឡានថយបាទហើយបានហើយបានហើយហើយហើយបាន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 ហើយបានហើយហើយបានហើយហើយបានអត់ទេសូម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 សូបានហើយនៅចាក់នៅចាំលៃទីណាកៅហ្នឹងហើយបាទបានខ្ញុំនៅពលានទេបងនៅពលានណាឥឡូវកំឡុងគាំទ្រហើយយករាប់ម៉ឺនញ៉ែបងបាទបងបាទ